ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាអេដមីនវិលត្រឡប់មកវិញទៀតហើយដោយសារមួយថ្ងៃហ្នឹងអេដមីនលុបរលន់ដល់អញ្ចឹងទៅបាត់បានចេញរឿងអីទៀងទាត់ឲ្យបងប្អូនមើលដល់ឥឡូវកុំឲ្យខាត់ពេលយូរពួកយើងមកចូលសាច់រឿងរបស់យើងវិញណាដោយផ្ដើមនៅភាគនេះបង្ហាញថាទូស័យរបស់យើងបានដឹងខ្លួនពីការសម្លាប់អរិយពេលមួយយប់មួយថ្ងៃហើយម្នាក់នេះដែរគឺជាអ្នកបម្រើចំណិតរបស់ទូស័យរបស់យើងដែលមានឈ្មោះថាអ៊ីជូក្រោយពេលដែលនាងបានដឹងថាលោកយាយបានឈឺដោយសារតែមើលថែនាងអរិយពេលមួយយប់ពេញដោយគ្មានបានសម្រាកហើយគាត់ត្រូវការថ្នាំម្យ៉ាងដើម្បីព្យាបាលដោយថ្នាំនោះវាដុះនៅលើភ្នំដូច្នេះហើយនាងក៏បានបញ្ជាឲ្យអ្នកបម្រើរបស់ខ្លួនឯងនឹងរៀបចំបង្វិចនិងអាហារតិចតួចដើម្បីឲ្យនាងឡើងទៅលើភ្នំដើម្បីបេះវាលុះពេលនាងទៅដល់លើភ្នំនាងបានដើរស្វែងរកគ្រប់កន្លុកកន្លៀតថ្មតែរកឃើញថ្នាំហ្នឹងគឺនៅជម្រាលភ្នំអ្នកទាំងអស់គ្នាអញ្ចឹងហើយគឺត្រូវការឲ្យទូស័យរបស់យើងនឹងបន្ថយបន្ថែមខ្លាំងមែនទែនក្នុងការបេះវានៅពេលដែលនាងកំពុងតែសម្របខ្លួនចូលទៅបេះហ្នឹងក៏ស្រាប់តែមានមនុស្សម្នាក់ដើរមកយកកាបិតអាសែនឹងដើម្បីទម្លាក់ទូស័យរបស់យើងឲ្យស្លាប់ទៅក្រោមតែម្ដងតែជាសំណាងល្អទូស័យរបស់យើងធ្លាក់ចូលហ្នឹងគឺធ្លាក់ចូលទៅក្នុងទឹកអ្នកទាំងគ្នាអញ្ចឹងហើយអត់ស្លាប់ទេនៅពេលដែលទូស័យរបស់យើងរំលងងើបចេញពីទឹកទៅហើយហ្នឹងស្រាប់តែមានដៃមួយមកចាប់បាច់កនាងភ្លាមអ្នកទាំងអស់គ្នាក៏ទៅទូស័យរបស់យើងសាច់កម្មខ្លាំងហ្មងអស់ពីធ្លាក់ពីលើភ្នំមកចូលទឹកគេចង់សម្លាប់ទៀតអ្នកទាំងគ្នាព្រាមហ្នឹងនាងរហ័សក៏ហត់កិច្ចតន់តែជាអកុសលត្រូវបានកូនចៅរបស់គេចាប់ជីចោលឲ្យនៅមកកន្លែងតែម្ដងក៏ចាប់ទូស័យយើងហ្នឹងបោះចូលទៅក្នុងឃុំបន្ទប់មួយដែលជាបន្ទប់អាថ៌កំបាំងនៅកន្លែងគេអូមិនមានភ្លេចណែនាំអ្នកទាំងគ្នាមិញហ្នឹងគឺជាទូរបស់យើងហ្នឹងហើយអ្នកទាំងគ្នាព្រះអង្គម្ចាស់ទី9តែមានប្រាប់ម្ដងទៀតថាអ្នកទាំងគ្នាភ្លេចអីចឹងហើយម្នាក់នេះក៏ជាកូនចៅរបស់ទូរបស់យើងដែរដែលគេជាវិជាពេទ្យហើយក៏ជាពេទ្យចំណិតរបស់ព្រះអង្គម្ចាស់យើងដែរតាមពិតទីនេះគឺជាកន្លែងសម្ងាត់របស់ព្រះអង្គម្ចាស់ទី9ដើម្បីសង្ងំអ្នកខ្លួនដើម្បីព្យាបាលជំងឺភ្លាមៗក៏ត្រូវបានឈិញហនធ្លាក់ចូលទៅក្នុងទឹកនោះហើយបំផ្លាញការព្យាបាលរបស់ព្រះអង្គម្ចាស់ទី9បាត់ទៅហើយធ្វើឲ្យការព្យាបាលរបស់គេទទួលបានភាពបរាជ័យហើយជំងឺរបស់គេក៏រីករាលដាលជាងមុនដល់ពេលនេះឈិញហនមានដឹងថានេះគឺជាកំហុសរបស់នាងមួយផ្នែកដែរដូច្នេះហើយនាងក៏បាននិយាយថាខ្ញុំអាចព្យាបាលគេបានប៉ុន្តែគឺត្រូវការលះបង់អ្វីម្យ៉ាងដូច្នេះហើយអង្គការរបស់គេហ្នឹងក៏បានដាក់ព្រះអង្គម្ចាស់គេហ្នឹងឲ្យឡើងមកដើម្បីមកពិភាក្សារឿងហ្នឹងដោយជានាងបាននិយាយថាប្រសិនបើព្រះអង្គម្ចាស់ចង់ព្យាបាលជំងឺនេះនោះត្រូវតែទ្រង់មិនត្រូវធ្វើចលនានិយាយឲ្យចំគឺមិនត្រូវដើរជាដាច់ខាតដូច្នេះហើយព្រះអង្គម្ចាស់ក៏បានយកក្រុមគឺទុកពេលឲ្យនាង2ឆ្នាំដើម្បីព្យាបាលគេក្រោយពីចាប់ផ្ដើមព្យាបាលរយៈពេលប្រហែលម៉ោងក្រោយមកទីបំផុតក៏បានព្យាបាលរួចហើយពេលនោះព្រះអង្គម្ចាស់ក៏បានសួរឌឺទៅកាន់ឈិញហងថាតើវិជាពេទ្យរបស់នាងខ្លាំងដូចជាឈូឈិញឆឹងដែលជាបងស្រីចុងរបស់នាងដែរឬទេទោះស្រីយើងនឹងក៏ប្រាប់ថាឲ្យទ្រង់នឹងទាយទៅពេលនោះដែរទោះស្រីរបស់យើងក៏បានសុំលាព្រះអង្គម្ចាស់ទៅវិញដោយសារខ្លួនឯងនៅទីនេះឡើងយូរហើយពេលហ្នឹងទូខរបស់យើងនឹងក៏បានបញ្ជាឲ្យអង្គរៈខ្លួនឯងហ្នឹងបញ្ជូនទោះស្រីទៅលើវិញប៉ុន្តែចាប់លើកគ្នាដូចស្លៃអ្នកទាំងគ្នាអស់ពីចាប់លើកគេប៉ុណ្ណឹងហើយនៅជាសរសើរថាឈិញហងហើយនឹងព្រះអង្គម្ចាស់របស់គេហ្នឹងមាននិស្ស័យនឹងគ្នាល្អមែនតើលុះនៅតាមផ្លូវដែលខ្លួនឯងដើរត្រឡប់ទៅកាន់ផ្ទះវិញហ្នឹងក៏បានប្រទះឃើញនឹងខ្សែដែលមានអ្នកលួចកាត់នឹងអ្នកទាំងគ្នាទៅអ្នកដែលចង់សម្លាប់ទោះស្រីរបស់យើងមានច្រើនខ្លាំងមែនតើសាច់រឿងនៅពេលបន្តបានកាន់នៅរយៈពេលមួយខែក្រោយមកក្រោយពេលដែលទួស្រីនិងលោកយាយវិលត្រឡប់មកពីរស់នៅឯស្រុកកំណើតវិញឪពុករបស់នាងគ្រាន់តែឃើញពីឥរិយាបថដែលកូនស្រីរបស់ខ្លួនបានផ្លាស់ប្ដូរសឹងតែ360ដឺក្រេនេះមានភាពភ្ញាក់ផ្អើលខ្លាំងមែនទែនហើយទួស្រីយើងវិញញញឹមបិទមាត់ឥតចិត្តដោយសារអីរយៈពេលមួយខែនេះគឺលោកយាយបានជួបមេដាសនៅក្នុងរាជវាំងឲ្យមកបង្រៀនពីសុជីវធម៌មកកាន់នាងនិងឥរិយាបថក្នុងនាមជាស្ត្រីនាសម័យបុរាណដូចគ្នាក្រោយមកអ្នកទាំងអស់គ្នាក៏បាននាំគ្នាដើរចូលទៅក្នុងផ្ទះអស់ទៅនៅពេលដែលកំពុងដើរចូលទៅក្នុងផ្ទះនោះស្រាប់តែជួជីងជាបានមកនិយាយជាមួយនឹងទួស្រីថាបងស្រីរឿងការពីលោកមុននោះឲ្យខ្ញុំសុំទោសខ្ញុំគ្មានចេតនានោះទេទោះស្រីរបស់យើងឆ្លើយទៅឡើងអត់ខ្វល់ថារឿងអីខ្ញុំភ្លេចបាត់ទៅហើយព្រាមនោះដែរលោកយាយក៏ឮពីការសន្ទនារបស់ពីរនាក់ហ្នឹងហើយលោកយាយហ្នឹងក៏បានស្ដីឲ្យឈូឈិនជាថាឯងឈប់រំលឹកពីរឿងហ្នឹងទៀតទៅការនោះគឺជាកំហុសរបស់ឯងទាំងអស់គាត់ក៏បានបន្តទៀតថាឯងឈប់នៅរងើរឿងហ្នឹងទៀតទៅគ្រាន់តែលឺចង់ភ្លាមឈូឈិនជាចាប់ផ្ដើមហូរទឹកភ្នែកបដោយអ្នកទាំងគ្នាគេចេញអាក្បាច់គុណសំដែងប៉ុន្តែលោកយាយហត់តែស្ដីឲ្យថែមថាយើងអត់ទាន់ស្លាប់ទេហើយឯងហ្នឹងមកយំស្ដីពេលនោះម្ដាយរបស់នាងក៏បានជួយហុកលេដោះសារដើម្បីកុំឲ្យលោកយាយហ្នឹងខឹងកូនខ្លួនឯងកាន់តែខ្លាំងទៅពេលនោះដែរទូស័យរបស់យើងហ្នឹងក៏បានឌឺដងទៅឲ្យឈូឈិនជាទៀតថាឯងកុំយំ3ក្បាលឡើងកាចាស់ហើយមើលជ្រះគ្រឿង make up អស់ហើយពេលនោះឈូឈិនជាធម្មតាបានក៏ហត់ទៅក្នុងបន្ទប់បានទាំងគ្នាហើយម្ដាយរបស់នាងហ្នឹងក៏បានហត់ទៅតាមកូនតែមិនប្រយ័ត្នក៏ប៊ីនឹងដួលទៅហើយក៏បានទូស័យរបស់យើងហ្នឹងនាងជួយទប់ទល់ហើយឲ្យពេលហ្នឹងគាត់ទៅងាកទៅឃើញមុខរបស់ទូស័យយើងហ្នឹងចាប់ផ្ដើមភ័យបដៅហើយទូស្រីក៏បានគិតក្នុងចិត្តថាខ្ញុំត្រឡប់មកវិញហើយលើកនេះខ្ញុំនឹងមិនឲ្យពួកឯងរួចខ្លួនទេសាច់រឿងបានកាត់មកដល់ពេលយប់នៅពេលដែលទូស្រីកំពុងតែមើលទៅស្រាប់តែមានមនុស្សម្នាក់មកស្គាល់មកបានសម្រុកចូលបន្ទប់របស់នាងទៅគាត់តែមើលរូបរាងក៏អ្នកនរគ្នាអាចទីដឹងដែរថាពេលហ្នឹងគឺជាណាគេបើសិនជាណាគេដឹងអាចឆ្លើយនៅខាងក្រុមខមមិនដែរណាហើយសាច់រឿងនៅភាគនេះក៏បានមកដល់ទីបញ្ចប់ចាំជួប admin នៅវីដេអូក្រោយណាបាយបាយ